ប្រពន្ធណា ចា ពុន មានកូនពូនជាចៅហើយ អើយកុំមកកាន់ទេបើគ្មាននឹងឯងគ្មានអាជនទី3ហ្នឹងទេបាស់ជាអាកាចាស់ហ្នឹងហើយវាអត់ចេញពីខ្ញុំទេចង់យកបេះដូងម្នាក់នេះស្រីដ៏ល្អស្រីដ៏ស្លូតដ៏ទន់ភ្លន់ម្នាក់នេះយកមកលេងសើចចឹង អញ្ចឹងលំខែ ម៉េចម៉េចហ្មងទៅណាអត់សុំទៅណាមកណាឲ្យឯងរងចាំហ៎ អាចារ្យមើលអាចារ្យមើលថាថ្ងៃអត់ល្អហ្នឹងឯង អាចារ្យអត់ល្អមិនចាមួយអាចារ្យហ្នឹងមែន អូអើយ ឯងថាអញ្ជៀននេះគឺជាអញ្ជៀនជាប់ពាក្យយើងតែពីរនាក់ឯងសំលុយយកមកកាអញឯងចាំអត់ទេ យើងអាចិត្តចិត្តអាដីសល់ក្បែរផ្ទះយើងចេះតែដាំទៅ តា នេះណូនេះ បែ ណូ កផ្កាឲ្យនេះមុំដកឡហើយតានេះនេះមុំដកឡហើយតាតាថៃហ្នឹងថៃអីគេ មើល ហ៎ តំណាំ ម៉េចអាចារ្យចង់កិច្ចទេកិច្ចអត់ផុតទេផែនដីវាមូលអញ្ចឹងហ៎60ឆ្នាំហើយដើរជុំវិញផែនដីតម្រាំតែជួបគ្នាឥឡូវលីហ៊ូចាប់ចាន់ហ៎បេះដូងមួយមួយនេះ60ឆ្នាំរងចាំភាពស្មោះត្រង់របស់មួយមួយនេះរងចាំយើង60ឆ្នាំហ៎អត់អីក៏ឯងចិត្តដាច់ម៉េចហ៎ អូយាយកោយាយកោ កុំមកបកែកអត់បកែកទេបកែកមួយណាបានបកែកមួយម្នេះអត់បានទេ ខ្ញុំមិន ហើយ ទៅ តែណាឯងដេកយំឯងប្រាប់ទឹកភ្នែកឯងតែចិត្ត20ពីងហ៎ អាម៉េចអីអាម៉េចយាយ មីក្អូនឯងគិតមើលសន្យាថាចូលមកស្ដីតដឹង ដៃដឹង ធ្លាប់ពាក្យរងចាំមិនយើងមនុស្សស្រីដូចគ្នាដឹងហើយថាគេប្រុសគេនិយាយមិនយើងស្រីយើងទុនចិត្តមិនរងចាំមកចាប់ឆ្នាំមកឲ្យបេះដូងគេមកគេអត់មកវាបាត់មក ខ្ញុំមិនមែនថាភ្លេចយាយកោ កុំមកទៀតកុំមកទៀត យាយអើយឥឡូវនេះវាខ្ញុំគាត់នឹងប្តីប្រពន្ធគ្នាទៅហើយហើយ ថាម៉េច ខ្ញុំតការជាមួយគាត់ហើយហ្នឹង ប្តីប្រពន្ធណា ចា ពុន មានកូនពូនជាចៅហើយ អើយកុំមកកាន់ទេបើគ្មាននឹងឯងគ្មានអាជនទី3ហ្នឹងទេបាស់ជាអាកាចាស់ហ្នឹងហើយវាអត់ចេញពីខ្ញុំទេមីក្អូនឯងរៀងក្មេងជាងខ្ញុំមិនចេះខ្វះទេប្តីមកកោកមិនក៏បានតែយកអាកាចាស់ហ្នឹងវាជាបេះដូងរបស់ខ្ញុំហ៎ ខ្ញុំមិនបានដឹងទេយាយ តែក៏មិនដឹង នៅតែ អញប្រាប់ឲ្យហើយកុំឲ្យឯងជួបថ្ងៃក្រោយទេអញប្រាប់មើលមកពីនេះឲ្យច្បាស់ហ៎បេះដូងមកនេះច្បាស់បើគ្មានជនទី3ហ៎វាអត់មានចេញពីមីកាចាស់កោហ៎មីជនទី3ហ្នឹងក៏អត់ឲ្យឆុកដែរវិញ អូយអារឿង60ឆ្នាំមុនសោះហ្នឹង ទៅទៅហ៎ក្រុមមនុស្សប្រុសទាំងអស់គ្មានអ្នកយល់ចិត្តតាមនុស្សស្រីម្នាក់នេះមានបេះដូងស្មោះទេមិនចង់យកបេះដូងម្នាក់នេះស្រីដ៏ល្អស្រីដ៏ស្លូតដ៏ទន់ភ្លន់ម្នាក់នេះយកមកលេងសើចចឹងទាំងអស់ថាបេះដូងម្នាក់នេះវាកំពុងតែឈឺផ្សា អូនបងគិតថាបងកំងសាប៊ូកុមារឈានមុខយកមកដាក់ក្នុងស្តុកច្រើនណាអូន ចាត្រូវហើយបងព្រោះសាប៊ូកុមារឈានមុខនេះឥឡូវនិយាយទៅកំងតាបងឯងកំងអត់តាន់គេទេដាច់ស្តុកហើយបងព្រោះកំពុងផ្ទុះក្នុងទីផ្សារខ្លាំងណាសាប៊ូកុមារឈានមុខហ្នឹងណាបងលទ្ធផលរបស់ខ្មែរយើងហើយគុណភាពល្អចាហើយនិយាយទៅគឺស្តង់ដាពួតប្រជែងមួយអីវ៉ាន់អន្តរជាតិអីហ្មងណាបងយកមកលក់លក់ដាច់ណាចឹងបងឯងកំងឲ្យតាន់គេបង នាងណាអឺនាង ចាមានសួរអ៊ំ អឺលើកអាចថៃព្រះណែមើលបន្តោតច្បាស់ដល់មើលក្មេងច្បាស់វិញមានផលិតផលខ្មែរយើងនេះ មានអ៊ំ បងកុមារហ្នឹង ចាត្រូវម៉ាច់ហ្មងអ៊ំរនេះ កុមារ កំពុង កុមារទីរក់អីមានដែរ មាន អូអឺ ចាមានគ្រប់ប្រភេទហ្មង នឹងអេះចំកន្លែង ខ្ញុំកំពុងអាលក់ដាច់ហ៎អ៊ំនេះសាប៊ូកុមារឈានមុខនេះសាប៊ូគេកំពុងផ្ទុះទីផ្សារខ្លាំងទៅរកកន្លែងណាតូបចាប់ហួយតូបគ្រឿងក្អូបផ្សារទំនើបអីគឺមានលក់ទាំងអស់ទូទាំងប្រទេស ចង់បានតែហ្នឹងឯងតែ ចា សំខាន់គឺប្រើទៅវាមានគុណភាពល្អ ចា តែសំអោកុំឲ្យកទួលលមាស់ ចៅខ្ញុំ ចា ហ្នឹងណា អូនសំខាន់ណាម៉ាក់របស់ខ្មែរយើងណាផលិតក្នុងប្រទេសកម្ពុជាយើងតែម្ដង ហ្នឹង ចាតានិយាយទៅអីវ៉ាន់កុមារឈានមុខនេះគឺគេធ្វើប្រភេទកុមារតម្រូវកុមារមានគ្រប់ប្រភេទមានដូចជាសាប៊ូលាងដបកុមារ មកអឺ ចាសាប៊ូកក់សក់ដុសខ្លួន កោះសក់កោះសក់ ចាមានពីរក្លិនពីរពណ៌ចា អូ មានពណ៌ខៀវ ខៀវ ពណ៌ឈូកមានលេលាបខ្លួន មានពណ៌ភីងនេះពណ៌ភីង ចានេះពណ៌ភីង អូ អានេះក៏ភីង ភីង ចា ចាមានសាប៊ូបោកកៅអៅ បាទអឺនេះសំខាន់ណាបោកកៅអៅនោះសំខាន់ណាធម្មតាអាវតែទិញយកថ្មីត្រូវតែបោកជំរុះវាចេញឲ្យស្អាតអស់អារិញទៅវាលមាស់ចៅនោះណា ចាព្រោះផលិតផលកុមារឈានមុខនេះគឺគេផលិតស្រាវជ្រាវផលិតក្នុងគុណភាពដែលល្អបំផុតហើយប្រើសិទ្ធិសារធាតុដែលល្អទន់ភ្លន់សម្រាប់ស្បែករបស់ទារកនិងកុមារតែម្ដងចា ត្រូវ តាយកទៅសម្រាប់ចៅគឺអត់ខុសទេខ្ញុំធានាជូនតែម្ដងព្រោះតូបខ្ញុំលក់ដាច់តែម៉ាក់កុមារឈានមុខហ្នឹងចា មានម៉ាក់កុមារឈានមុខចឹងមកហ៎ ចាកុមារឈានមុខឈ្មោះខ្មែរខ្មែរយើងហ្មងណាចាហើយមានសាប៊ូលាងដៃទៀតចា អូ លាងបានទាំងកុមារទាំងមនុស្សធំ មនុស្សធំ ចា ហើយមនុស្សខ្ញុំអូក៏លាងបានដែរមនុស្ស ចា ចាស់ លាងបានកម្ចាត់បាក់តេរីបាន99.9%ចាផ្ដល់សំណើមចាហើយធ្វើឲ្យស្បែកដៃយើងទន់ទៀតចា ហ្នឹងហ្នឹងហ្នឹងនាងហ្នឹងហ្នឹង ចាចា ឥឡូវចេះម្នាក់ឯងខ្ចប់មួយមុខមួយមួយមុខមួយឲ្យតាមក ចាអរគុណច្រើនតាចាបងបងរៀបសាប៊ូជូនតាមួយឈុតបង ណាមួយឈុតមួយមុខមួយមួយឲ្យចៅ ចាអរគុណច្រើនតាសម្រាប់គ្រប់គ្រងផលិតផលខ្មែរយើងណាចា ជួរបស់របស់យើងយើងទៅគ្រប់គ្រងរបស់របស់គេទេចៅអឺអរគុណច្រើនហើយអស់ប្រហែលចាំគិតលុយឯណា ចាចាតាចាអរគុណច្រើនចា លីអញ្ចឹង ចា អញ្ចឹងលំខែ ម៉េចម៉េចហ្មងទៅណាហឹមហ្មងទៅណាគេចាស់ហ៎ហូបសុំទៅណាមកណាឲ្យអញរងចាំហ៎អាម៉េចដែរហឹមសន្យាខ្ចាល់ហ៎ចិត្តតែស្បាត់នាំទៅឲ្យម៉ែមើលនាំទៅឲ្យឪមើលឲ្យដើរជំរាបសួរអស់យាតកា7សណ្ដានចាំទៅរកថ្ងៃចាឥឡូវមិនថ្ងៃចាហ្នឹងហ៎ហ៎ម្នេះហ៎មានបេះដូងជាមនុស្សមិនមែនជាស៊ីម៉ងទេបង តាមានរឿងអីតា អត់មានរឿងអីចៅ អត់មានរឿងម៉េច ណែ អាកអូនឯងគិតមើលមើលអូនគិតមើលយើងស្រីដូចគ្នាកាលពីចាក់ណែយាយនៅកំមុំមើលស្អាតដូចអូនឯងចឹង ហ្នឹង ម្ដងម្ដងស្នេហាសន្យាអ្នកដឹកយាយទៅដើរលេងចាក់បងប្អូនជំរាបសួរអស់ហើយអូថ្ងៃការទេអូនឯងចាំចាំហៅខ្ញុំទៅដល់ហើយ អាចារ្យមើលអាចារ្យមើលថាថ្ងៃអត់ល្អហ្នឹងណា អាចារ្យអត់អស់មិនការមួយអាចារ្យហ្នឹងមែន ណាមិនមួយអាចារ្យមើលថ្ងៃវាអត់ឲ្យអត់តន់ហុចឲ្យឆ្នាំអត់តន់ហុចឲ្យតែវាចេះតែឡើងឡើងឡើងទៅចឹងទៅណា អត់មានទេ កូនវិញ នេះហើយគឺជាចរិតរបស់មនុស្សប្រុសដែលសណ្ដានកលែកកលែក អូយ ហើយខ្ញុំទៅដល់មកដែលខ្ញុំได้យំចាំដែរទេ អូយកលេកឡុច ពីអូនឯងគិតមើល60ឆ្នាំមកដែលដេកហោយំព្រោះណាទឹកភ្នែកខ្ញុំឡើង6ពីងហ្នឹងមីអូនណាគិតមើលថាតើយើងទីចាប់យ៉ាងណាហ៎ ណែហ្នឹងនិយាយ អូនឯងទៅតែនិយាយទៅជិះទៅតាតាតាអើយអើយអញក៏ឲ្យតាទៅតាមទៅអញទៅរត់ទៅអើយ បងឯងឃើញហីមនុស្សស្រីចិត្តស្មោះចឹងណា60ឆ្នាំហើយនៅតែចាំទៀតឃើញអត់ ហ្នឹងតិចកូនតិចកូនណា ដូចតាគី តិចយឺតតាតា វាខែនឹងវាត្រជាក់ផងណាស់កូនអា អូអើយហើយយាយមកឈប់នៅមុខម៉ូតូខ្ញុំខ្ញុំនឹងបុក ឈប់ចុះមក ហើយយាយ អាម៉េចដែរអាម៉េចដែរឯងនឹងមនុស្សប្រុសឬក៏ឯងនឹងបើមនុស្សអត់មានមិនមែនមនុស្សប្រុសទេឯងដើរជួគេពិភពលោកមនុស្សណាដែលគេនិយាយហើយគេចាក់គេលេបចូលសម្ដីខ្លួនឯងដូចឯងចឹងទេហ៎ ដាក់ហើយរឿងស្អីចឹងឯងហ្នឹងហ៎ រឿងស្អីហ្មងឯងកុំធ្វើផ្លេច65ឆ្នាំមកហើយដល់អញរងចាំឯងឯងញ៉ៃថាកសែតមកអាគា អូ អញខឹង យ ឯងណាស់អញឈប់ហើយអញមិនហើយតាគីអីទេតែចាំឯង65ឆ្នាំមុន ហើយរឿងស្អីថារឿងស្អី60ឆ្នាំមុនជាងនោះណា ហើយស្រឡាញ់អញអស់ពីបេះដូងហើយវាចាំឯងនៅថ្ងៃមួយនេះហើយយកផ្កាស្មៅមួយឯងវិញធ្វើជាអញ្ជៀនយក មកឲ្យអញហើយចាំហ៎ហែងថាអញ្ជៀននេះគឺជាអញ្ជៀនជាប់ពាក្យយើងតែពីរនាក់ឯងសំលុយយកមកកាអញឯងចាំអត់ទេ អូយយាយនេះរឿងតាំងពី60ឆ្នាំមុន អញចាំទុកជានិច្ចអញ្ជៀនហ្នឹងឯងដឹងហ៎ហ៎អញតូចទឹករាល់ថ្ងៃ60ឆ្នាំជាងហើយវានៅតែស្គាល់នេះអូនឯងមើលហ៎អញរងចាំទឹកឯងយកមកស្រោចនឹងស្មៅអញ្ជៀនអញតែឯងអត់ទេហ៎ អូយយាយយាយយាយបើតាខ្ញុំមិនស្រឡាញ់ទេរកថ្មីទៅ ឯងឯងគិតមកជាមួយអញឯងដឹងបេះដូងអញទេ ទៅចាស់ អត់ទេណាអញនិយាយឲ្យអស់ចិត្តអស់ក្តៅទៅ ហើយនិយាយមួយថ្ងៃអត់អត់ចិត្តទេយាយ ឲ្យអស់ពីក្នុងចិត្តរបស់អញហ៎ហើយអីតែឯងនិយាយចឹងទៅបងក៏នោះនេះ តាខ្ញុំអញ្ចឹង ហើយរឿងតាំងពី60ឆ្នាំមុនដែលខ្ញុំចូលស្ដីឯងតែម៉ែឪយាយឯងនឹងមិនឲ្យខ្ញុំទៅចាស់ចាស់ទៅ មកពីឯងគិតកុកដែរហ៎មីអូនឯងបើសិនជាមីអូនឯងគិតមិនខ្ញុំចាំគាត់60ឆ្នាំជាងណា ហើយរឿង60ឆ្នាំមុននេះយាយយកមកនិយាយ យាយ បើគាត់មិនស្រឡាញ់រកតាណាផ្សេងទៅ ទៅកូន ទៅតាណាទ្របកពូនពីចៅឯងនឹងអាយុ8ជាងទៅ